រំកើទេបើអត់រលំអធិស្ស្រ័យណែមួយជើងកន្លែងនេះផុតចិត្តឲ្យលោកអាញាកដាលមួយវិញអញ្ចឹងទឹកទី1 round 1ទឹកទី1 round 1ទឹកជើងក្រោមរបស់ស៊ីជូបាស៊ីជូមែនស៊ីជូទេទឹកជើងក្រោមអាយ៉ាលឿនទាត់ខាងលើបុនសិនតាន់បានសងទេបាទវាយខាងលើទៀតកាប់មួយជើងទៀតរបស់បាទបុនសិនយកចូលកាប់មួយជើងរបស់បុនសិនកាប់ខាងលើរបស់ស៊ីជូចូលហើយមកទឹកណែអូលេងអាវុធធុនធុនតិចមិននៅទឹកមួយហ្នឹងមួយដៃទៅមកណែកាប់កែងរបស់ស៊ីជូទាត់មួយជើងរបស់ស៊ីជូអត់ជើងក្រោមភេសៀពើកំឡុងវើកនេះចាប់ជើងក្រោមអត់ឈឺទេស៊ីស៊ូតែពេជ្រមិនសិនថាអត់ឈឺក៏វាយដែរគាត់មួយជើងដូចជាបែកបាត់ហើយអត់អីទេមួយដៃជោកមកពួកកែងរបស់ស៊ីស៊ូកែងរបស់ស៊ីស៊ូកណ្ដាប់ដៃរបស់មិនសិនឆក់ដៃមួយរបស់ស៊ីស៊ូទាត់មួយជើងរបស់ស៊ីស៊ូទាត់ផុតបាត់របស់ពេជ្រមិនសិនណែនឿវត្តកន្ទុយរបស់ស៊ីស៊ូចូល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 អត់អីទេចូលដៃរបស់ពេជ្រមិនសិនតម្រៃយល់ដៃដល់ជើងក្រោមរបស់ស៊ីស៊ូពីរដៃរបស់ស៊ីស៊ូមួយដៃរបស់មិនសិនទាត់មួយជើងរបស់ស៊ីស៊ូយកតែជើងក្រោមទាត់ជើងក្រោមកាប់គល់រំជួយម៉ែមួយដៃផុតមួយជើងទៀតកំផុតរបស់ប៊ុនសិនអូយមួយដៃប៊ុនសិនថាអត់អីទេបាញ់ទៀតទាត់ជើងក្រោមអាយ៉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 ាកែនសោប្រារៀមមួយជើងខាងលើអន្តនុឆ្លងភ្នំមួយដៃទៀតរបស់ស៊ីស៊ូកាប់កែនមួយដៃរបស់ប៊ុនសិនទាត់ជើងក្រោមរបស់ប៊ុនសិនកែងរបស់ស៊ីស៊ូកាប់កែងរបស់ស៊ីស៊ូទាត់មួយជើងខាងលើធាក់ទល់មួយយកចូលមួយដៃពីរដៃទាត់មួយទាត់ជើងក្រោមរបស់មុនសិនកណ្ដាប់ដៃរបស់ពេជ្រមុនសិនកាប់ជើងក្រោមរបស់មុនសិនកែងរបស់ស៊ីស៊ូកាប់ជើងក្រោមរបស់មុនសិនទៅហើយមិននៅទេមិននៅកាប់ជើងក្រោមចូលដៃពីរដៃមួយដៃផុតបានរបស់ស៊ីស៊ូក្នុងដៃសោកកាប់កែងប្រខណ្ឌពុះសិលាចូលមួយទៀតតម្រៃផ្លែផ្កាកាប់ជើងក្រោមអីយ៉ាឃើញហើយឃើញកន្លែងកិនលុយហើយខ្នងដៃអេសូផុតបាត់របស់ស៊ីស៊ូបនសិតឃើញកន្លែងអត់វាយចុងបាពុតទាត់ជើងក្រោមចប់ទឹកទី1ប្រកបតែមកពីប្រទេសចិនណែជង្គង់ហោមួយចូលកណ្ដាប់ដៃរបស់ស៊ីស៊ូកណ្ដាប់ដៃរបស់ពេជ្របនសិតសនៅចិត្តប្រខណ្ឌពូសិលារបស់ស៊ីស៊ូរង្វង់ប្រចាំរបស់ស៊ីស៊ូសោព្រះរៀមរបស់ស៊ីស៊ូកាប់ជើងក្រោមកាប់គល់រំជួយមេឃកាប់មួយអន្តនុឆ្លងភ្នំតាក់ពូលភ្នំតិចកាប់ជើងក្រោមកាប់គល់រំជួយមេឃកណ្ដាប់ដៃរង្វង់ប្រចាំពីរដៃខោដូចគ្នាទេកាប់គល់រំជួយមេឃទឹកទី2 round 2ទឹកទី2 round 2ឆក់បានពីរដៃរបស់ស៊ីស៊ូមួយជើងរបស់ស៊ីស៊ូតែមិនសិតសងមួយធាក់ទល់មួយណាបុនសិតឃើញកន្លែងព្យាយាមទាត់ជើងក្រោមខ្នងដៃអេសូបាត់បានស្អាតណាបុនសិតមួយជើងផុតបាត់ពីរជើងបុនសិតដើរចូលវិញហើយទាត់ជើងក្រោមរបស់បុនសិតដៃរបស់ស៊ីស៊ូដៃទៅដៃមកទេកណ្ដាប់ដៃសនេះដូចគ្នាទាត់ជើងក្រោមរបស់បុនសិតទាត់ជើងក្រោមរបស់បុនសិតទាត់ជើងក្រោមរបស់ស៊ីស៊ូទាត់ខ្លួនរបស់ស៊ីស៊ូទាត់ជើងក្រោមរបស់បុនសិតមួយដៃនេះអាទៅអត់ត្រូវអាមកវិញត្រូវស៊ីស៊ូមួយដៃរបស់ស៊ីស៊ូបុនសិនជាយាមដើរចូលតែជើងក្រោមស្រាលទាត់ជើងក្រោមអូលាន់ណាស់មកមួយដៃរបស់ស៊ីស៊ូទាត់ខ្លួនរបស់ស៊ីស៊ូធាក់មួយរបស់ស៊ីស៊ូទាត់ជើងក្រោមរបស់បុនសិនចុងកងរបស់បុនសិនចុងកងរបស់បុនសិនកែងកែងកែងរបស់ស៊ីស៊ូបុនសិនដើរចូលមួយដៃរបស់ស៊ីស៊ូទាត់មួយជើងខុសរបស់បុនសិន
មួយដៃទត់ជើងក្រោមរបស់បុនសិនអាមួយដៃវ៉ាពោះមួយដៃកលើរបស់បុនសិនអត់ទៅទេស៊ីស៊ូនេះស្វាត់ដែរទត់ជើងក្រោមរបស់បុនសិនមួយដៃទៅមកអត់ទៅនឹងគ្នាក៏វេមក្បាមណាគិតផុតផុតនឹងគ្នាកែងរបស់ស៊ីស៊ូណែមកឆាកលែងខ្លួនរបស់បុនសិនកែងមួយកែងកាប់ប្រខ័ណ្ឌពូសិលាសងវិញអ្នកហក់កាប់តែម្ដងវាយក្បាលពោះទាត់មួយជើងរបស់ស៊ីស៊ូធាក់ទោរបស់ស៊ីស៊ូមួយដៃពីរដៃអត់ត្រូវនឹងគ្នាអើយបាទទាត់ជើងក្រៅរបស់បុនសិនចុងគង់ហោះរបស់ស៊ីស៊ូមួយដៃរបស់ស៊ីស៊ូកាប់ជើងអីចាស់បាទមួយដៃសងរបស់ស៊ីស៊ូកាប់ជើងក្រៅរបស់បុនសិនខ្នងដៃសូរបស់ស៊ីស៊ូពេលស្យពើកំឡុងវើកញាប់វើកបកកាត់ធម្មពលអត់ជប់ឈរណែមួយដៃរបស់ពេជ្របុនសិនកាប់ជើងក្រៅកាត់កូនរត់ជួយម៉េចចូលដៃវិញពីរដៃរបស់ស៊ីស៊ូរង្វង់បច្ច័នរបស់ស៊ីស៊ូហើយអតុលមួយមកទៀតរង្វង់បច្ច័នកាប់ជើងក្រៅកន្លែងនេះពេញសាច់ទាត់មួយជើងនៅឬក៏ទៅសម្រាប់ចិត្តឲ្យច្បាស់មួយដៃអត់ត្រូវបាទដៃរបស់បុនសិននេះប្រើអត់ធ្វើបានផលទេតែជើងបានល្អអើជើងនៅណានៅណាជើងទាត់ជើងក្រៅរបស់បុនសិនកណ្ដាប់ដៃទាត់ជើងក្រៅរបស់បុនសិនកែងរបស់ស៊ីស៊ូទាត់មួយជើងរបស់ស៊ីស៊ូកណ្ដាប់ដៃទាត់មួយជើងចាប់ទឹកចាប់ទឹកទី2ទី2 round 2បាទឥឡូវនេះយើងត្រឡប់មកវិញហើយរូបភាពជីវិតក្នុងទឹកទី2គាត់កែងមួយរបស់ស៊ីស៊ូប្រខ័ណ្ឌពុះសិលាមួយរបស់បុនសិនបាទអ្នកនភីប្រើដៃមិនស្ូវជាបានផលឯងទត់មួយជើងរបស់ស៊ីស៊ូចូលចឹងជំនីកាប់ជើងក្រៅមកវិញរបស់បុនសិតកាប់មួយជើងទៀតរបស់បុនសិតកាប់កូនរុំជួយម៉េចបានតែត្រឹមរុំជួយអត់រុំកើទេបើអត់រលំអធិស្ស្រ័យណែមួយជើងកន្លែងនេះផុតបាត់អូយបាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់បាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ Final Round មួយជើងតែមួយដៃរបស់ស៊ីស៊ូជើងរបស់បុនសិតជើងរបស់បុនសិតដៃរបស់ស៊ីស៊ូជើងរបស់ស៊ីស៊ូទាត់ទៅទាត់មកកណ្ដាប់ដៃរបស់បុនសិតខ្នងដៃសូររបស់បុនសិតទាត់មួយជើងរបស់ស៊ីស៊ូទាត់កាប់ត្លាចមួយដៃទាត់កាប់បាក់ជើងមួយទៀតចុងកណ្ដាប់ដៃរបស់ស៊ីស៊ូវិញហាក់ទល់មួយរបស់បុនសិតបុនសិតដើរចូលចង់ផ្ដាច់រឿងទៅវាយចូលបាពួររបស់បុនសិតកែងសព្រះរាមមួយជើងរបស់ស៊ីស៊ូទាត់មួយជើងចូលកែងបាទបុនសិតដើរចូលអត់ញើទេវាយដៃទៅមកមួយដៃរបស់បុនសិតចូលពីខាងលើមកពីខាងក្រោមផងធាក់ទល់ទៅមកទៀតទៅមកទៀតមួយដៃរបស់ស៊ីស៊ូបន្តែជើងរបស់ពេជ្របុនសិតជើងរបស់ស៊ីស៊ូកាប់ត្លាចកាប់ជើងក្រោមមួយដៃចូលកែងទៅវិញទៅមកដៃរបស់ស៊ីស៊ូជើងរបស់ពេជ្របុនសិតផ្ទះបានមួយទាត់ជើងក្រោមដៃរបស់ស៊ីស៊ូទាត់ជើងរបស់ពេជ្របុនសិតទាត់ជើងរបស់ពេជ្របុនសិតទាត់កាត់ត្លាចមួយដៃបាទបិទលើវាយក្រោមបិទក្រោមវាយលើកាប់មួយរបស់ស៊ីស៊ូណាស្ទាំងឆាបរបស់ស៊ីស៊ូមួយដៃរង្វង់បច្ច័នរបស់ស៊ីស៊ូមួយចូលក្បាលពោះប្រខ័ណ្ឌពូសិលាបាទកែងស្ទាំងឆាបរបស់ស៊ីស៊ូវាយចូលក្បាលពោះរបស់បុនសិតមួយដៃចូលក្បាលពោះរបស់បុនសិតមួយដៃចូលក្បាលពោះរបស់បុនសិតវាយកាប់កែងវិញរបស់ស៊ីស៊ូវាយក្បាលពោះវាយក្បាលពោះវាយកលើកាប់ត្លាចកាប់កែងកាប់ចងមកវិញអូយកាប់កែងបាទរបស់ស៊ីស៊ូមួយដៃទៅមកទាត់មួយជើងរបស់បុនសិតចូលទៅចូលមកអូយស៊ីស៊ូនេះមហាស៊ូមែនបាទអាមហាស៊ូកាប់មួយជើងរបស់ស៊ីស៊ូអូយអូយបាទខ្ញុំមិនបានមិននេះច្រឡប់ឈឺជំនួសមកលខៀវបាទទាត់មិនអត់បានមិនលន់ណាស់បងប្អូនអើយដៃរបស់ពេជ្របន្សិតណែលោកអាញាកណ្ដាលប្រយ័ត្នប្រយែងបងបាទទៅឲ្យបន្សិតទៅឬក៏នៅបាទមកដៃទៀតបន្សិតកែងកែងចូលដៃរបស់បន្សិតបាទវាយចូលក្បាលពោះមួយដៃរបស់បន្សិត
tay របស់ស៊ីស៊ូមួយជើងរបស់ពេជ្របន្សិតមួយជើងរបស់ពេជ្របន្សិតដៃទៅមកអាយយទាត់ជើងក្រៅរបស់បន្សិតតម្រៃធ្វើការដៃរបស់ពេជ្របន្សិតមួយដៃរបស់ពេជ្របន្សិតទី3បងអូនធွာរួចមួយហើយអូនធွာរួចបាទនៅបងធွာក្រោយមួយទៀតបាទបងអូនធွာអ្នកវាយតែអ្នកហត់អ្នកអធិប្បាយនេះវិញវាយអត់ឈប់អូបាទតួនាទីក្រោមរបស់បាប៊ុនសិតបាទប៊ុនសិតនេះគឺវាយមិនខ្ចីឈឺរីឯបាក់កីឡាករបាទចិនណោះវាយមិនខ្ចីទៅដូចគ្នាបាទស្វិតដូចគ្នាបាទអ្នកឃើញគាត់ធ្វើទម្ងន់សមិញលោករីគីបាទវីដេអូខ្ញុំមានច្រើនណាស់ពេលគាត់ធ្វើទម្ងន់ណាគោកខៀវគោក្រហមចាសសូមអរគុណកីឡាករបង្គោលក្រហមពេជ្រប៊ុនសិត